រីឯគ្រូបង្ហាត់នោះគឺលោកញើម៉ាក់និងលោកម៉ាក់សុខន ពិសេសទី1ទឹកទី1រវាងគូពិសេសទី1ដូចគ្នារវាងកីឡាករបង្គោលក្រហមប៊ុនសុខហុចរាយកន្លងនឹងកីឡាករបង្គោលខៀវជាឧត្តមបាទគួរមែនតើមកម៉ាត់ចិត្តណែតតស្ដាប់មួយពីឧត្តមដេញតតពីឧត្តមហើយកន្លងជង្គង់បាទថ្មីតកាប្រកួតរវាងកីឡាករទាំងពីរបានដៃជួបគ្នាបាទថ្មីថ្មីដូចគ្នាបាទតែទឹកមួយនេះបាទវាយគ្នាដោយផ្ទះបាទតំតបានប្រមាណ20វិនាទី ដល់ស្ដាប់ពីឧត្តមឆ្វេងស្ដាប់ឧត្តមបាទបុនសុខហុចសុខហុចបាទទៅលើកញ្ជុំលឺសូទៅហៅថាសុខហុចសុខហុចបាទច្រឡំបាទអាចច្រឡំស្មានតែមើលសុខហុចជង្គង់ឧត្តមបានពីជង្គង់ឧត្តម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 នេះណែបានប្រាំ6ជង្គង់ជង្គង់ឧត្តមជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់សងវិញពីសុខហុច សុខហុចមានកពស់ខ្ពស់ដាល់ពួរទឹកមួយពីឧត្តមចលោឆ្វេងស្ដាំវាយស្ដាំសុខហុចជង្គង់ឧត្តមសងវិញឧត្តមដាក់ចូលវាយស្ដាំពួរទឹកឆ្វេងស្ដាំឡើងជង្គង់ឧត្តម លោកកញ្ញាកដាសង្កាបបែកឲ្យកីឡាករប្រកួតជាបន្តទៀតវាយឆ្មក់ឆ្វេងមួយពីសុខហុចស្ដាំសុខហុចខៅស្ដាំតើអត់ត្រូវទេថាថាជង្គង់សងទៅមកពីសុខហុចបាទអ្នកឲ្យទឹករបស់កីឡាករសុខហុចបាទសន្តកូនសិស្សរបស់លោកគ្រូអេវប្រធងក៏ដូចជាវត្តមានកីឡាករមើលមេឃាមកឲ្យទឹករបស់ផ្ដល់យុទ្ធសាស្ត្រឲ្យសិស្សបងអូន វាយឆ្វេងស្ដាំជង្គង់សុខហុចជង្គង់សុខហុចទៀតណែគាត់មានកពស់ខ្ពស់ហ្មងងាយស្រួលហ្នឹងងាយងាយក្នុងការឡើងជង្គង់បាទគាត់ខ្ពស់ជង្គង់សងទៅមកពីសុខហុចឧត្តមជង្គង់ឧត្តមជង្គង់ឧត្តមបាទជាដៃស្ដាំទៅហើយសុខហុចជង្គង់ឧត្តមជង្គង់ឧត្តម ជង្គង់ឧត្តមហើយសុខហុចក៏យកជង្គង់ទល់បាទទល់ក៏មកឧត្តមកន្លែងជង្គង់មកងាយ 20 វិនាទីចុងក្រោយនៃទឹកទី 1 ឆ្វេងឆ្វេងស្ថែមស្ដាំឆ្វេងពួរទឹកមួយពីឧត្តមអូយហើយក៏ក្រាកឡើងជង្គង់ពីឧត្តមណែចូលពួរទឹកពេញពេញកែងនោះពីសុខហុចចូលវិញហើយក៏ចាប់ទឹកទី 1 មានភាពជោគជ័យណាបានមកដោយងាយងាយនោះទេអេបាទបាទសុខហុចសុខហុចបាទលោកអាចារ្យក្តាមតន់ឲ្យប្រកួតបាទលឺស្នូទៅកណ្ដឹងរឿងសុខហុចក៏កន្ត្រូលកន្ត្រូលកន្ត្រូលឲ្យចង់វាយទាំងអាចារ្យក្តាមតន់ឲ្យវាយតែមិនអីទេបាទសុខហុច ជាកីឡាករថ្មីរីឯកីឡាករជាដំជាកីឡាករមានបទពិសោធន៍បានប្រកួតបាន3ដងអញ្ចឹងអាចថារៀងបទពិសោធន៍ច្រើនជាងតិចតួចបាទតែសំខាន់ការប្រកួតនៅលើសង្វៀនផ្ទាល់វាយឆ្វេងស្ដាំរបស់សុខហុចជង្គង់របស់សុខហុចជង្គង់សុខហុចជង្គង់សុខហុចនេះហក់ឡើងជង្គង់គាត់ខ្ពស់ងាយស្រួល បាទចំហូរចំហូររបស់ឧត្តមឃើញថារៀងរឹងជាងសុខហុចបាទសុខហុចគាត់រៀងរៀងអស់បន្តិចហើយគាត់អស់រៀងចុងតាំងពីទឹកមួយចុងទឹកមួយតតជើងក្រោមមួយពីឧត្តមជង្គង់ឧត្តមជង្គង់ឧត្តមបាយស្ដាំរបស់សុខហុចតតជើងក្រោមរបស់ឧត្តម បាទរវាងជាទល់បាទមកជើងរោចង់ជ្រៀងជាទល់របស់សុខហុច
ຈັ່ງຊິຍິມຕອດເຈີກັດຂ້າງກ້າມໃຕ້ສົກຫົດລົດພອດແຕ່ສາສົກຫົດມາກໍເຈດັງໃຫ້ລອງຂອງອໍດອມຕອດໃຫ້ກອງກາຍປດູລ ຕອດເຈີກ້ອມໃບສະດາມຂອງສົກຫົດໃຫ້ກອງລາຈົງຂອງອໍດອມ ລົງກະຍາກະດາທົ່ວກາບໍໃບ ຈັ່ງ បាទសុខហុចចាប់ដើមចេញក្បាច់ផ្លែចៃឲ្យប្រើប្រើតែឧត្តមនឹងក៏ដួលក្រាំងបាទថ្មីអរគុណសតឃើញអត់មិនដឹងដល់បាទអោះអោះគ្រប់សំជាមួយត្រូវមកជង្គង់ផងបាទអាយយើបាទកូនសិលអ៊ូអេវសំបើកឆាមកបងគូនេះ เบอร์มาหรอเบอร์ตะคิ้วก็มันเลิศนี่ประมาณน่ะบาดเรียบคือบางบายគ្នាบ่ถ้ากําลังจ่ายมงคลกระหอมติ๊กบ่าบ่าอันนี้บาดทัศนารูปภาพวิดีโอตะเบียละครตะปีนี่ก็จะกงโอ้ยจ่อยอังจังนี้ บ่าโดยลูกยินมาบ้านจํารียบจังบ่าคือถ้าบ่าเรียกอ้อพ้องเติ้งก็กูดซอมนังตรึมจกงนี้ទៀតก็ดูลแกร่งบ่าก็อาจจะตกท่าជាบทภาษาថ្មីរបស់កូនសោះរបស់លោកគ្រូអេវធំម្ដាយគឺកលាករបុនសុខុចបើកឆាកប្រកួតដំបូងទទួលបានជ័យជំនះ